បើចង់បាយគ្នាសងលុយអូនសិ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 នណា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 បើចង់បាយគ្នាសងលុយអូនសិនចង់បាយគ្នាសងលុយអូនសិនយ៉ាល្បីដល់ឋានព្រះអិនកូនចង់ទៅណាសងលុយអូនសិនទៅណាសងលុយអូនសិនលុយអូនច្រើនតែកូនចង់ស៊ីដាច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 ់ណាស់ណាស់មកដល់ហើយដែលបងថាកែថាកែអត់កែនៅតែដែលនៅតែដែលឡាក់តបាយហើយឡាក់តបាយអត់អាយបងស្អីបានដកហើយដែលបងថាកា